បងប្អូនខ្លះគាត់ស្រឡាញ់ brand Toyota ខ្លាំងមែនតើបងប្អូនអរគ្នាបាទទោះបីជាមានជំរើសឡានក្នុងទីផ្សារ5 6 7ប្រភេទក៏ដោយគាត់នៅតែស្រឡាញ់ brand Toyota គាត់នៅតែចាំជិះឡាន Toyota បាទឥឡូវឡានដែលបងប្អូនបានរងចាំគឺបានមកដល់ showroom ខ្ញុំហើយបងប្អូនអរគ្នាបាទគឺជា model ថ្មីអគ្គិសនីសុទ្ធបាទរបស់ក្រុមហ៊ុន Toyota BZ3X បាទឆ្នាំ2025ជាប្រភេទ Max Option បើកបរបាន610គីឡូបងប្អូនអរគ្នាបាទហើយឡាននឹងដែរជាប្រភេទ SUV 5កៅអីបាទអញ្ចឹងខាងក្នុងគឺមានភាពទូលាយខ្លាំងមែនតើបាទជាមួយនឹងពណ៌ដ៏សែនស្រស់ឆើតឆាយបាទពណ៌នេះគឺបងប្អូនដែលស្រឡាញ់ពណ៌ឆើតឆាយគឺត្រូវមែនតើបាទហើយ Toyota គឺអត់សំចៃ option ទេសម្រាប់ BZ3X មួយគ្រឿងនេះដែរបាទគឺមាន option មកកា Play បាទ wireless charge បាទកៅអីក្តៅកៅអីត្រជាក់ auto parking កាមេរ៉ា360 blind spot បើកដបូលអីហ្នឹងគឺមានមកកា Play តែម្ដងបងប្អូនអរគ្នាបាទ option គឺមានគ្រប់ទាំងអស់ឡាននេះហ៎បងប្អូនបាទតម្លៃត្រឹមតែ$30,000ជាងទេហើយក្នុង stock ខ្ញុំមានតែ3គ្រឿងនឹងឯងបងប្អូនអរគ្នាបាទដាក់មកបន្តទៀតបាទបណ្ដៃ3គ្រឿងហ្នឹងគឺមានអ្នកកក់បដាហើយបាទនៅសល់តែ2គ្រឿងទេអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់បាទបងប្អូនអាចអញ្ជើញមកបានបាទមកមុនបានមុនណាបងប្អូនអរគ្នាបាទនៅសល់តែ2គ្រឿងទេបាទហើយសម្រាប់បងប្អូនដែលចង់បាន model ផ្សេងបាទគឺខាងខ្ញុំគឺមាន stock ច្រើនជំរើសច្រើនប្រភេទមែនតើបងប្អូនអរគ្នាបាទសម្រាប់កញ្ចប់តម្លៃ$30,000ជាងនេះបងប្អូនអាចជ្រើសយក model BZ3X ក៏ដូចជាប្រភេទ Kia EV5 បាទ Kia EV5 ខាងខ្ញុំគឺបើកបរបានចម្ងាយរហូតទៅដល់720គីឡូបងប្អូនអរគ្នាជាប្រភេទ Wave Option បាទហើយសម្រាប់ជំរើស MPV ខ្ញុំក៏មានច្រើនដូចគ្នាបាទខ្ញុំមានដូចជាប្រភេទ Denza BYD Gia ក៏ដូចជាប្រភេទ Xpeng X9 បាទដែល Xpeng X9 គឺខ្ញុំមានទាំង motor 1មានទាំង motor 2បាទមានទាំងពណ៌សមានទាំងពណ៌ខ្មៅបាទហើយ BYD Gia ខាងមុខបងប្អូននេះគឺមានតម្លៃ$60,000ក្រាស់បាទ Denza នេះគឺ$60,000ស្ដើងបាទ Denza នេះគឺជាប្រភេទអគ្គិសនីសុទ្ធ motor 1អញ្ចឹងបើសិនជាបងប្អូនមានចម្ងល់ផ្សេងតាក់ទងជាមួយនឹងរថយន្តអគ្គិសនីខាងខ្ញុំបាទបងប្អូនអាចអញ្ជើញមកមើលនៅ showroom ខ្ញុំផ្ទាល់ដែលមានទីតាំងនៅទល់មុខវិមានអាហារផ្លូវ OCIC អរគុណច្រើនបងប្អូនអរគ្នាបាទ